សូមជម្រាបសួរបងប្អូនទាំងអស់គ្នាខ្ញុំសូមចែករំលែកខ្លឹមសារសង្ខេបនៃកិច្ចព្រមព្រៀងសន្តិសុខដែលសហរដ្ឋអាមេរិកនិងប្រទេសអ៊ុយក្រែនបានចុះហត្ថលេខាកាលពីថ្ងៃទី13ខែមិថុនារវាងលោកប្រធានាធិបតី Joe Biden ហើយនិងលោក Zelensky ប្រធានាធិបតីរបស់ខាងប្រទេសអ៊ុយក្រែនណានេះគឺជាខ្លឹមសារសង្ខេបទេមិនមែនជាកិច្ចព្រមព្រៀងទាំងមូលឬកិច្ចព្រមព្រៀងទាំងមូលវែងនេះកិច្ចព្រមព្រៀងទាំងមូលវែងជាងហ្នឹងប៉ុន្តែនេះខ្លឹមសារសង្ខេបអញ្ចឹងគឺគេថា fact sheet ហ្នឹងគឺបញ្ជីបញ្ជាក់អំពីស្ថានភាពពិតនៃកិច្ចព្រមព្រៀងរវាងសហរដ្ឋអាមេរិកហើយនិងជាមួយនៅអ៊ុយក្រែនណាគឺកាលពីថ្ងៃទី13ខែមិថុនាលោកប្រធានាធិបតី Joe Biden និងលោកប្រធានាធិបតី Zelensky របស់ខាងអ៊ុយក្រែនបានចុះហត្ថលេខាទៅលើកិច្ចព្រមព្រៀងសន្តិសុខជាប្រវត្តិសាស្ត្រដែលឆ្លុះបញ្ចាំងឲ្យឃើញនៅទំនាក់ទំនងភាពជាដៃគូកាន់តែជិតស្និទ្ធរវាងបណ្ដាប្រទេសដែលប្រកាន់លទ្ធិប្រជាធិបតេយ្យទាំងពីរហើយនៅថ្ងៃនេះគឺសហរដ្ឋអាមេរិកបានបញ្ជូនសារយ៉ាងសញ្ញាយ៉ាងច្បាស់ទៅដល់ឲ្យបានដឹងថាសហរដ្ឋអាមេរិកនឹងគ្រប់គ្រងយ៉ាងខ្លាំងក្លាទៅដល់ប្រទេសអ៊ុយក្រែនហើយឥឡូវនេះនៅក្នុងពេលឥឡូវនេះនឹងក៏ទៅដូចជាពេលទៅអនាគតផងដែរហើយតាមរយៈកិច្ចព្រមព្រៀងនោះគឺសហរដ្ឋអាមេរិកនឹងធ្វើការជាមួយនឹងដៃគូនានាដើម្បីជួយពង្រឹងសមត្ថភាពរបស់អ៊ុយក្រែននៅក្នុងការការពារខ្លួននៅពេលឥឡូវនេះក៏ដូចជាទប់ស្កាត់ជាមុននៅក្នុងពេលអនាគតផងដែរបាទ deter future aggression ណាគឺខ្ញុំឃើញអ្នកខ្លះគាត់បកប្រែកំញែងខ្ញុំនៅកន្លែងខ្ញុំក៏មានអ្នកបកអញ្ចឹងតែខ្ញុំចេះប្រាប់ទៅគាត់នៅតែកែបកមកអញ្ចឹងដែរនេះគឺអ្នកខ្លះថាអង្គភាពកំញែងវាអត់មានទេគ្មានអង្គភាពកំញែងទេ detail នោះគឺបានបង្ការទុកជាមុនណាបង្ការជាមុនបង្ការហេតុជាមុនគឺបង្ការនៅការឈានពាននៅក្នុងពេលអនាគតទៅមុខទៀតនោះការដែលធ្វើដូច្នេះគឺវានឹងជួយជំរុញឲ្យសន្តិសុខរបស់អ៊ុយក្រែននឹងកាន់តែរឹងមាំតហែមទៀតហើយតែជាស្នូលដ៏សំខាន់នៅក្នុងការការពារសន្តិសុខទៅដល់សហភាពអឺរ៉ុបហើយនឹងសន្តិសុខរបស់សហរដ្ឋអាមេរិកផងដែរណាពីព្រោះនៅក្នុងរយៈពេលពីជាង2ឆ្នាំកន្លងនេះគឺក្រោយពីការវាយប្រហារដោយមិនបង្កហេតុជាមុនហើយនឹងយ៉ាងខូចខើរបស់ប្រទេសរុស្ស៊ីទៅលើប្រទេសអ៊ុយក្រែនមកនៅថ្ងៃនេះគឺលោកប្រធានាធិបតី Joe Biden បានបញ្ជាក់យ៉ាងច្បាស់ដែលអត់ងាយដែលអត់ងាយរេនៅការគ្រប់គ្រងរបស់សហរដ្ឋអាមេរិកនិងដៃគូថាពួកគេនឹងឈរជាមួយនឹងប្រទេសអ៊ុយក្រែននៅក្នុងការតស៊ូប្រយុទ្ធដើម្បីសេរីភាពនិងគោលការណ៍នៃដែលមានចែងនៅក្នុងធម្មនុញ្ញរបស់ការសហប្រជាជាតិដោយការចុះហត្ថលេខាទៅលើកិច្ចព្រមព្រៀងរយៈពេល10ឆ្នាំនេះគឺសហរដ្ឋអាមេរិកហើយនិងអ៊ុយក្រែននឹងធ្វើការរួមគ្នាដើម្បីអីខ្លះនេះដើម្បីចំណុចទាំងអស់នេះ1 2 3 4 5 5ចំណុចសំខាន់អញ្ចឹងចំណុចទី1គឺការកសាងនិងការរក្សានៅកម្លាំងការពាររបស់អ៊ុយក្រែនដែលមានសមត្ថភាពហើយនឹងក៏ដូចជាសមត្ថភាពនៅក្នុងការទប់ស្កាត់ជាមុនណា deterrence capability ហ្នឹងគឺសមត្ថភាពដែលខ្ញុំនិយាយម្ដងទៀតមានអ្នកខ្លះបកប្រែសមត្ថភាពកំញែងគេមិនប្រើពាក្យកំញែងអាហ្នឹង deterrence ហ្នឹងគឺវាកំញែងមែនប៉ុន្តែក្នុងន័យផ្លូវច្បាប់ឬក៏ក្នុងន័យដែលធម្មតាជាត្រឹមតែគេប្រើសមត្ថភាពក្នុងការទប់ស្កាត់ឬក៏បង្ការជាមុនបង្ការហេតុជាមុនណាគេបង្ការជាមុនទប់ស្កាត់ជាមុនគេមិនប្រើពាក្យកំញែងទេកិច្ចព្រមព្រៀងនេះបានគូបញ្ជាក់នៅចក្ខុវិស័យសម្រាប់អនាគតមួយរបស់អ៊ុយក្រែនដែលវាអាចនឹងមានលក្ខណៈខ្លាំងក្លាហើយនឹងមានចេរភាពហើយនឹងអាចស៊ូទ្រាំបានហើយសហរដ្ឋអាមេរិកហើយនឹងប្រទេសអ៊ុយក្រែននឹងធ្វើការជាមួយគ្នាដើម្បីពង្រឹងថែមទៀតនៅកិច្ចសហប្រតិបត្តិការខាងសន្តិសុខនិងការពារជាតិក៏ដូចជាកិច្ចសហប្រតិបត្តិការយ៉ាងជិតស្និទ្ធជាមួយនឹងបណ្ដាញទូតរបស់អ៊ុយក្រែនណានឹងដៃគូសន្តិសុខផងដែរហើយយើងនឹងគ្រប់គ្រងឲ្យមានទៅតាមសេចក្តីត្រូវការការពារដែលមានពេលបច្ចុប្បន្នរបស់អ៊ុយក្រែនហើយនឹងក៏ដូចជានៅក្នុងរយៈពេលដល់យូរនៅក្នុងពេលអនាគតផងដែរដោយធ្វើយ៉ាងម៉េចជួយឲ្យអ៊ុយក្រែននឹងឈ្នះសង្គ្រាមនេះហើយក៏ដូចជាពង្រឹងនៅសមត្ថភាពនៅក្នុងការទប់ស្កាត់ជាមុនប្រឆាំងនឹងការគំរាមកំហែងនៅក្នុងពេលអនាគតហើយនៅជាមួយគ្នានឹងដែរគឺនឹងពង្រីកនៅការចែករំលែកព័ត៌មានចារកម្ម
បាទគឺជារឿងធម្មតាទេអញ្ចឹងបានក្នុងរយៈពេលប្រហែលថ្ងៃនេះឃើញមាននិយាយរឿងការចែករំលែកព័ត៌មានចារកម្មហ្នឹងរដ្ឋរវាងរដ្ឋនិងរដ្ឋបើកាលណារដ្ឋគេចាត់ទុកថាមនុស្សដែលគេអាចធ្វើការជាមួយគ្នាបានគេចែករំលែកព័ត៌មានចារកម្មគ្នាហើយណាដើម្បីបង្កើនឬក៏ពង្រឹងនៅសមត្ថភាពបន្ថែមទៀតរវាងយោធាទាំងពីរឲ្យវាស្របទៅគ្នាទៅតាមស្តង់ដាររបស់អង្គការអូតង់ឬក៏អង្គការ NATO ហើយនឹងធ្វើការជាមួយនឹងដៃគូរបស់យើងសម្ព័ន្ធមិត្តរបស់យើងដើម្បីធ្វើយ៉ាងម៉េចឲ្យអ៊ុយក្រែនហ្នឹងបាទមានសមត្ថភាពក្នុងការចូលរួមចំណែកនៅក្នុងសន្តិសុខរបស់អឺរ៉ុបនៅក្នុងពេលខាងមុខផងដែរណាអញ្ចឹងបានន័យថាជួយបង្កើនសមត្ថភាពរបស់អ៊ុយក្រែននៅពេលបច្ចុប្បន្នក៏ដូចជាពេលអនាគតអាចនឹងចូលរួមចំណែកទៅដល់ខាងសហភាពអឺរ៉ុបផងដែរណាហើយចំណុចទី2គឺពង្រឹងសមត្ថភាពរបស់អ៊ុយក្រែននៅក្នុងការប្រយុទ្ធនៅក្នុងរយៈពេលវែងណានៅក្នុងរយៈពេលវែងក្នុងនោះរួមមានអីមានការពង្រឹងកិច្ចខិតខំពង្រឹងដើម្បីជួយខាងឧស្សាហកម្មយោធារបស់អ៊ុយក្រែនហើយនឹងក៏ដូចជាគ្រប់គ្រងទៅដល់ខាងវិស័យសន្តិសុខធម្មពលហើយនឹងការស្ដារសេដ្ឋកិច្ចឡើងវិញផងដែរណាអញ្ចឹងគឺ3ចំណុចចំណុចទី2នេះគឺមានផ្ដោតទៅលើ3ចំណុចចំណុចទី1គឺទៅលើសមត្ថភាពនៅក្នុងការផលិតអាវុធរបស់អ៊ុយក្រែនក្នុងពេលអនាគតចំណុចទី2គឺគ្រប់គ្រងការស្ដារសេដ្ឋកិច្ចហើយនឹងសន្តិសុខធម្មពលឡើងវិញផងដែរចំណុចទី3ធំគឺនៃកិច្ចព្រមព្រៀងនេះក៏ផ្ដោតទៅលើការជួយអ៊ុយក្រែនដើម្បីធ្វើសមាហរណកម្មចូលទៅក្នុងតំបន់អឺរ៉ូអាត្លង់ទិកណាអឺរ៉ូអាត្លង់ទិកក្នុងនោះរួមមានការអនុវត្តនៅកម្ដៅទម្រង់ទៅតាមគោលការណ៍ស្ថាប័នប្រជាធិបតេយ្យនិងសេដ្ឋកិច្ចអីនៅខាងសន្តិសុខទៅតាមគោលការណ៍លទ្ធិប្រជាធិបតេយ្យដែលស្របគ្នាជាមួយនឹងគោលបំណងក្នុងការចូលសហភាពអឺរ៉ុបហើយនឹងកម្មវិធីមួយកម្ដៅទម្រង់មួយចំនួនរបស់អង្គការអូតង់ផងដែរអញ្ចឹងគឺជួយណាជួយដែលថាខ្វះច្បាប់ចឹងជួយធ្វើច្បាប់អីចឹងទៅធ្វើយ៉ាងម៉េចឲ្យស្របជាមួយនឹងគោលការណ៍របស់សហភាពអឺរ៉ុបហើយអាចឲ្យអ៊ុយក្រែននឹងមានសមត្ថភាពចូលក្នុងការអូតង់ទាំងបានហើយចំណុចទី4គឺធ្វើយ៉ាងម៉េចឲ្យបានសន្តិភាពនៅក្នុងប្រទេសអ៊ុយក្រែនគឺតាមរយៈការធ្វើម៉េចគោរពសិទ្ធិរបស់អ៊ុយក្រែនហើយនឹងក៏ដូចជាច្បាប់អន្តរជាតិដែលវាជាគោលការណ៍ទូទៅដែលសកលលោកគ្រប់គ្រងហើយនឹងដើម្បីលើកកម្ពស់នៅគោលការណ៍ជាចម្បងនៃគោលការណ៍ជាចម្បងនៃធម្មនុញ្ញរបស់អង្គការសហប្រជាជាតិផងដែរក្នុងនោះរួមមានអីរួមមានផ្នែកលើខាងអធិបតេយ្យភាពនិងបូរណភាពទឹកដីរបស់អ៊ុយក្រែនត្រូវតែគោរពឲ្យបានហើយនឹងក៏រួមមានការចាប់យ៉ាងម៉េចឲ្យរុស្ស៊ីនឹងទទួលខុសត្រូវចំពោះសកម្មភាពរបស់ក្រុមផងដែរអញ្ចឹងគឺគោលបំណងសន្តិភាពណាគោលដៅទី4គោលដៅទី5ចុងក្រោយគឺពិភាក្សាណាពិភាក្សាគ្នានៅក្នុងករណីដែលមានការឈ្លានពានឬក៏ការវាយប្រហារដោយអាវុធពីរុស្ស៊ីមកគឺប្រឆាំងនឹងអ៊ុយក្រែនគឺនឹងអាចនឹងមានកិច្ចប្រជុំថ្នាក់កំពូល highest level ណាគឺនៅក្នុងកម្រិតខ្ពស់ដើម្បីសម្រេចថាតើវិធានការយ៉ាងណា appropriate and necessary measures នោះបានន័យថាគឺវិធានការសមស្របនឹងចាំបាច់យ៉ាងណាដើម្បីគ្រប់គ្រងអ៊ុយក្រែនបាទធ្វើយ៉ាងម៉េចឲ្យរុស្ស៊ីនឹងជាអ្នករងផលប៉ះពាល់ចំពោះសកម្មភាពរបស់ខ្លួនអញ្ចឹងគឺកិច្ចព្រមព្រៀងនឹងវាមានបាទរួមមានកិច្ចព្រមព្រៀងដទៃទៀតដែលអ៊ុយក្រែនបានចុះជាមួយនឹងបណ្ដាប្រទេសដែលមានអ្នកមានចំនួនទាំង7ហ្នឹងគឺអាចនឹងជួយអ៊ុយក្រែនគឺអ្នកនឹងអាចជួយអ៊ុយក្រែនមានសមត្ថភាពក្នុងការចូលនៅក្នុងអង្គការអូតង់ក្នុងពេលអនាគតណាគឺឥឡូវហ្នឹងគឺទៅជួយអញ្ចឹងមុនទៅហើយមិនដោយមិនចាំបាច់រងចាំនីតិវិធីស្មុគស្មាញរបស់អង្គការអូតង់ដែលនឹងមកដល់នៅពេលខាងមុននេះទេអញ្ចឹងឥឡូវហ្នឹងគឺជួយរៀបចំបដាបដានៅពេលណាអ៊ុយក្រែនបានសន្តិសុខគឺអាចនឹងចូលអង្គការអូតង់បាននេះគឺជាសារបានបន្ថែមទៀតដែលថាខាងសភាខាងទីមួយគឺខាងសហរដ្ឋអាមេរិកនឹងធ្វើការជាមួយនឹងសម្ព័ន្ធមិត្តទូលំទូលាយហើយនឹងដៃគូនានាដើម្បីបន្តដាក់ទណ្ឌកម្មធ្វើយ៉ាងម៉េចឲ្យរុស្ស៊ីនឹងរងផលប៉ះពាល់ផងដែរដោយសារតែសកម្មភាពចូលឈានពានរបស់អ៊ុយក្រែននឹងហើយនេះគឺសារបានមួយទៀតតទៅនឹង
សភារបស់សហរដ្ឋអាមេរិកបានអនុម័តថវិកាចំនួន61,000លានដុល្លារណាដើម្បីជួយអ៊ុយក្រែននៅក្នុងពេលអនាគតហើយនឹងដើម្បីសម្រេចបានគោលដៅរបស់ខ្លួនដើម្បីសម្រេចបានសន្តិភាពអញ្ចឹងនេះគឺជារឿងដែលបានរៀបចំកន្លងមកហើយទេហើយចំណុចចុងក្រោយនេះនៃសេចក្តីថ្លែងការណ៍របស់ខាងសេតាវិមានបានបញ្ជាក់ថាការធ្វើដូច្នេះគឺជាការបញ្ជូនសារយ៉ាងច្បាស់ clearest possible message today គឺជាសារដែលច្បាស់លាស់បំផុតហើយថាសហរដ្ឋអាមេរិកនៅតែឈរជាមួយនឹងប្រជាពលរដ្ឋនៃប្រទេសអ៊ុយក្រែនក្នុងខណៈពេលដែលពលរដ្ឋអ៊ុយក្រែនការពារសិទ្ធិសេរីភាពនិងប្រជាធិបតេយ្យហើយអ៊ុយក្រែនអាចជឿជាក់លើកម្លាំងនឹងដៃគូណាភាពជាដៃគូដល់រឿងមួយកម្លាំងនៃភាពជាដៃគូដល់រឿងមួយរវាងសហរដ្ឋអាមេរិកនិងអ៊ុយក្រែននេះគឺជាក្រុមសារសង្ខេបណាក្រុមសារសង្ខេបក្រុមសារលម្អិតនឹងគឺមានរៀបរាប់តាំងពីវិស័យខាងអាកាសចរទានជើងគោកទានជើងទឹកទានអាកាសនឹងយ៉ាងម៉េចចឹងទៅហើយតើកិច្ចព្រមព្រៀងនឹងយ៉ាងម៉េចហើយគឺមានបងប្អូនមួយចំនួនសួរខ្ញុំថាតើចុះនៅពេលដែលលោក Biden ចុះហត្ថលេខាអញ្ចឹងតើរដ្ឋបាលថ្មីចូលមកបើសិនជាមិនមែនជាលោក Biden តើគេអាចនឹងលុបចោលបានទេជាសំណួរដែលអ្នកសារព័ត៌មានបានសួរលោក Biden នៅពេលនឹងលោក Zelensky ដែរពេលធ្វើសនសុទ្ធកសែតក្រោយពីចុះហត្ថលេខាហ្នឹងគឺសូម្បីតែនៅក្នុងកិច្ចព្រមព្រៀងហ្នឹងក៏បាននិយាយដែរគឺរយៈពេល10ឆ្នាំមែនប៉ុន្តែភាគីនីមួយៗហ្នឹងអាចមានសិទ្ធិជូនតំណែងគ្នាទៅវិញទៅមកថាជប់អនុវត្តកិច្ចព្រមព្រៀងហ្នឹងហើយគឺបានន័យថាក្រោយពីជួនដំណឹងមក6ខែក្រោយគឺកិច្ចព្រមព្រៀងនេះវានឹងទៅជាអាសាហើយលែងមានតម្លៃទៀតណាអញ្ចឹងអ្វីដែលគេសួរនោះគឺបានន័យថាបើសិនជារដ្ឋបាលលោក Biden នេះមិនបានជាប់ផ្សោតឡើងវិញនៅខែ11ខាងមុខអញ្ចឹងហើយមានធានាទៅប្តីថ្មីមកដែលគាត់មិនចូលចិត្តចំណាយទៅលើការគ្រប់គ្រងអ៊ុយក្រែននេះអញ្ចឹងតើវារឿងអីកើតឡើងដូច្នេះអាចនឹងមានរឿងកើតឡើងដែរណាប៉ុន្តែគាត់ថាបើតាមខ្លឹមសារនេះគឺមានរយៈពេល10ឆ្នាំហើយនឹងអាចពិនិត្យមើលឡើងវិញនៅក្រោយពេល10ឆ្នាំហ្នឹងថាតើបន្តទៀតឬក៏ធ្វើយ៉ាងម៉េចអញ្ចឹងនៅខ្លឹមសារសង្ខេបប៉ុណ្ណឹងខ្ញុំថាចង់ចែករំលែកខ្លឹមសាររួមវែងណាប៉ុន្តែវាដូចជាយូរពេកចង់ចែករំលែកទាំងខ្លឹមសារ